សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកជារឿងបែបខ្លីហើយយ៉ាងពីគ្រួសារមួយនិយាយទៅគ្រួសារហ្នឹងគឺតំផ្ទះនាងខ្ញុំតែម្ដងគ្រួសារហ្នឹងក៏មានកូនតែ2នាក់ឯងគឺប្រុសមួយស្រីមួយកូនប្រុសច្បងហើយយុឆ្នាំជាងហើយកូនស្រីគឺអាយុ3ឆ្នាំទៅ4ឆ្នាំកូនស្រីហ្នឹងអត់តាំងចូលរៀនទេកូនប្រុសច្បងហ្នឹងរៀនថ្នាក់ទី7និយាយទៅកូនគូក៏ស្អាតស្អាតហើយរៀនបកាទៀតនេះគឺស្អាតខ្ជិលខ្ជិលកັບស្រីហ្មងនៅពេលណាអានអខ្ញុំឃើញគេចូលចិត្តលងស្រឡាញ់ដែរដូចជានាងខ្ញុំអញ្ចឹងអាតាចិត្តក៏ល្អនេះទៅគឺបានមកចាប់តែម្ដងកូនហ្នឹងឆ្លាតក៏ឆ្លាតស្អាតក៏ស្អាតអាតាចិត្តក៏ល្អទៀតនេះទៅអ្នកផងតែពួងមកជុំវិញគឺចូលចិត្តកូនហ្នឹងទាំងអស់គ្នាដូចជានាងខ្ញុំអញ្ចឹងអឺតើអ្នកអខ្ញុំយើងយ៉ាងមិនដែរតើការនិយាយរឿងរបស់នាងខ្ញុំឥឡូវនាងខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងហើយណាអរគុណអ្នកអរគុណទឹកជាមន